សម័យនេះជាសម័យបច្ចេកវិទ្យាដូច្នេះបងប្អូនមិនចាំបាច់ប្របទៅជួលតូបផ្សារទំនើបទៅជួលផ្ទះបើកហាងទេបងប្អូនគ្រាន់តែតត Wi-Fi ល្បឿនលឿននិងមាន smartphone 4-5ដើមគឺបងប្អូនអាចដំណើរការ business គឺ sell តាម Facebook YouTube TikTok បានដោយសេរីបានដោយស្រួលបំផុតតែបងប្អូនត្រូវរឹះអ្វីត្រូវរឹះទីមួយគឺបងប្អូនត្រូវរឹះដៃគូជារឿងចាក់ មិនមែនបងប្អូនត្រូវរឹះតចេញពីឈ្មោះកណ្ដាលឬពីក្រុមហ៊ុនឬក៏ពីឈ្មោះ3 4 5តង់ទេនេះជាអ្វីដែលជាយុទ្ធសាស្ត្រដល់បងប្អូនទី1គឺត្រូវរឹះរួមចាក់ទី2ប្រព័ន្ធផ្លូវច្បាប់ត្រូវតែពេញលិញអញ្ចឹងសេវាកម្មដែលរួមចាក់បម្រើដល់បងប្អូនគឺមានគុណភាពការផលិតដឹកជញ្ជូនប្រព័ន្ធផ្លូវច្បាប់អញ្ចឹងបងប្អូនកក់ក្ដៅហើយតើអ្វីដល់បងប្អូនត្រូវមកគិតមួយទៀតគឺដំណ្លាយ ដែលគ្មានការលះលិមគ្មានច្រកថងគ្មានបញ្ជីការគ្មានការលុបបើចំហມັນទៅតែទេប្រយ័ត្នមានបញ្ហាពីព្រោះច្បាប់ប្រទេសយើងឥឡូវមានការរឹតបន្តឹងដើម្បីឲ្យទាំងអស់គ្នារកស៊ីស្របច្បាប់ចឹងការងារដែលតំណាក់តំណងជាមួយនឹងការងារផ្នែកសុខាភិបាលនេះតាក់ទងជាមួយក្រសួងភ្នាក់ងារពុនដាក្រសួងសុខាភិបាលខ្លាំងជាងគេបំផុតស្បស្ស្រាយក្រសួងបរិមាននិងក្រសួងជាច្រើនទៀត ដល់បងប្អូនត្រូវគ្រប់ច្បាប់នៃប្រទេសនីមួយៗដូច្នេះតក្កតងជាមួយនឹងដំឡៃទឹកកឡូគឺយើងប្រកាសយើងប្រកាសដោយគ្មានការលះលាមដំឡៃទឹកកឡូក៏មានពីរប្រភេទ1កឡូស្មើ4000គ្រាប់ប្រហែលជា4កំប៉ុងនេះ1កឡូពីរខាំចឹងផាត់សបកចាញ់គឺ1កឡូហ្នឹងឯងមានប្រហែលជា4000គ្រាប់បញ្ជីការមានពេញហើយ1កឡូដំឡៃធម្មតាគេថា Spirolana ធម្មតានេះ តែធម្មតានេះក៏ធម្មតាប្រភេទ wall seal broken ដែរនឹង1គីឡូស្មើនឹង100ដុល្លារហ្នឹងហើយជียว5គីឡូថែម1គីឡូជียว10គីឡូថែម3គីឡូជียว20គីឡូថែម7គីឡូណាហ្នឹងហើយសម្រាប់អ្នកដែលចង់កាត់ stock កាត់ stock បដាក់ខេត50គីឡូថែម20គីឡូនិងអ្នកដែលចង់ផ្ដាច់ប្រទេស1តោន1000គីឡូ ណែផ្ដាច់ទៅប្រទេសណាប្រទេសវៀតណាមប្រទេសថៃប្រទេសភូមាណែដែលរំឡាយចេញពីរោងចក្រតម្ដងមួយតោនគឺថែមបាន700គីឡូណែហ្នឹងហើយគុណភាពការផលិតការដឹកចញ្ជូននិងប្រព័ន្ធផ្លូវច្បាប់ណែធិតតុងនឹងសុខាភិបាលតាមប្រទេសគឺរោងចក្រជាអ្នករៀបចំឲ្យទាំងអស់កុំបារម្ភរោងចក្រដោយផ្ទាល់